រុស្ស៊ីធ្វើសមយុទ្ធបាញ់អាវុធនុយក្លេអ៊ីរត្រង់ត្រីធំដើម្បីប្រមានលោកខាងលិចបូរីមេកុងឡែនមុតផ្ទះស្អាតដាច់គេប្រធានាធិបតីរុស្ស៊ីគឺលោកវ្លាឌីមៀពូទីនបានបើកភ្លើងខៀវឲ្យធ្វើសមយុទ្ធបាញ់អាវុធនុយក្លេអ៊ីរត្រង់ត្រីធំខណៈប្រទេសនេះនៅតែបន្តបង្ហាញសាច់ដងយោធារបស់ខ្លួនចំពោះលោកខាងលិច វីដេអូថ្មីមួយបានបង្ហាញពីមីស៊ីលប្លង់ល្បឿនលឿនជាងសម្លេងកំពុងត្រូវបានដឹកជញ្ជូនឆ្លងកាត់ព្រៃនៅក្នុងតំបន់អ៊ីវ៉ាន់នូវ៉ូប្រមាណថ្ងៃបន្ទាប់ពីលោកឌីមីត្រីរូកូស៊ីនដែលជាប្រធានទីភ្នាក់ងារអវកាសរុស្ស៊ីរូកូស្មូសបានអះអាងថារុស្ស៊ីមានអាវុធនុយក្លេអ៊ីរថ្មីចំនួន 50 គ្រាប់មីស៊ីលយ៉ាស់និងតូផូលែមគឺជាអាវុធដ៏សាហាវបំផុតរបស់រុស្ស៊ីដោយមីស៊ីលទាមូនុយក្លេអ៊ីរយ៉ាស់ អាចវាប្រហារគោលដៅនៅក្នុងល្បឿន 24,440 គីឡូម៉ែត្រនៅក្នុងមួយម៉ោងនិងអាចផ្ទុកក្បាលគ្រាប់នុយក្លេអ៊ីរហូតដល់ទៅ 6 គ្រាប់លោករូកូស៊ីនថែមទាំងអះអាងថារុស្ស៊ីនឹងដាក់ពង្រាយនុយក្លេអ៊ីរដែលមិនអាចបញ្ឈប់បានគឺប្រភេទ Saturn II ចំនួន 50 គ្រាប់ផងដែរដោយឡែក Missile OS-28 Samad ដែលមានទម្ងន់ 208 តោនមានសមត្ថភាពវាយប្រហារគោលដៅក្នុងល្បឿនជិត 25,749 គីឡូម៉ែត្រនៅក្នុងមួយម៉ោង ដោយអាចផ្ទុកក្បាលគ្រាប់ចំនួន 15 មីស៊ីលនេះមានសក្តានុពលកំទេចចក្រភពអង់គ្លេសដោយប្រើត្រឹមតែមួយគ្រាប់ប៉ុណ្ណោះទោះបីជាយ៉ាងណាក៏ដោយប្រព័ន្ធផ្សព្វផ្សាយរបស់រុស្ស៊ីមិនបានបញ្ចេញព័ត៌មានលម្អិតអំពីការធ្វើសមយុទ្ធបាញ់គ្រាប់នុយក្លេអ៊ីរនោះទេលោកវ្លាឌីមៀពូទីនបានបញ្ចេញការគំរាមកំហែងផ្សេងៗប្រឆាំងជាមួយនឹងប្រទេសលោកខាងលិចកាលពីសប្តាហ៍មុននៅពេលដែលលោកចាប់ផ្តើមដាក់ពង្រាយអាវុធនុយក្លេអ៊ីរឆ្ពោះទៅកាន់ព្រ
ăn thả rô xí ai cầm chặt phẳng loáng nơi không dịp về trăm tận đọc phí tí tập nọ. Bố rây mê công lén bản áp vọt cầm rồng thông tí bầy mê công xí thị đại mê mọc tía bài ở rộp chùm nguồn pram rộp hợp tía cứ vì là khính, vì là khuyến, vì là plúa, vì là con cát nâng tía chi vào cảm bóng trâm bôn rơi đồ lạc là mùi khái bình chút đầm lầy rồi hốt đó đọc phí phía rồi bóng rồng lúa ất cất ca bạ rồi hốt đó một phây bôn khải xong tẹo tô một càng lệch xôn học muối bạm buôn hai sập rám bạm buôn cao sập rám buồn đằng bấy xa xua bò là mê lùm ật bố rây mê công lên bạm chì vật rì rì nâng chục chì nơi tin đi.